ជួយអស់ហើយនឹងលោកតាចំណវត្តតាំងពីចឹងបងចង់ឲ្យគេជួយលោកតាលោកតាអូនកើតអីលោកតានេះកើតអីទៅមែនប៉ុន្តែគាត់ថាលោកតាខ្ញុំហ្នឹងកាន់កម្មវត្តតាំងពីជាង20ឆ្នាំហើយប៉ុន្តែគេយកលោកហ្នឹងមកលោកស្រីហ្នឹងមកពីខាងណាទេខ្ញុំក៏អត់ទៅច្បាស់ដែរបាទមកធ្វើសកម្មភាពនៅវត្តហ្នឹងបាទតែឥឡូវគាត់ធ្វើហើយគាត់ធ្វើចុះកូនអ្នកគាត់ទៅមិនថាម៉េចដែរប៉ុន្តែលោកស្រីហ្នឹងបិទចិត្តមិនឲ្យលោកតាខ្ញុំហ្នឹងទៅទទួលបច្ច័យខែបអនទៀនព្រះចង់ណាបងចឹងខ្ញុំចង់ឲ្យអូនថាគាត់ថាច្បាស់ឲ្យគេមកមើលផ្ទាល់ស្មងថាលោកតាខ្ញុំនឹងវេទនាបើបណ្ណាអញ្ចឹងណាព្រោះអ្នកថាគេមួយចំនួនរាំងបាត់ព្រោះថាលោកតាគេមកឲ្យទៅបច្ច័យគេមកឲ្យចេញមុខហ្នឹងណាហើយលោកតានៅកាត់កាត់ហ្នឹងជាង20ឆ្នាំហើយបងអត់ដៃមានធ្វើអីអ្នកថាគាត់ថាមកគាត់ប្រាប់មកគេចាក់សូនរហូតពេលចាក់បាត់ពេលខ្ញុំចង់ឲ្យស្គាល់លោកតាហ្នឹងលោកបងលោកតាអូនគាត់វេទនាមិននៅក្នុងវត្តហ្នឹងអូនគេធ្វើបាបយ៉ាងម៉េចគាត់អត់វេទនាទេអត់ថាគេចាំមិញអូនឯងនិយាយថាលោកតាអូនឯងវេទនាប្រប៉ុណ្ណាគាត់គាត់មិនគេគៀបសង្កត់មិនគេគៀបសង្កត់ថាមិនអាចមានសិទ្ធអញ្ចឹងហ៎សិទ្ធហ្នឹងសិទ្ធអីសិទ្ធសិទ្ធទៅលើអីសិទ្ធថានិយាយទៅលោកថ្មីហ្នឹងមកកាន់កាប់នៅវត្តហ្នឹងហើយអូនរឿងអីមួយដូចថាអត់ភាសាអីគេមិនអាចចូលលោកថ្មីមិនអាចចូលលោកចាស់ហ្នឹងទេគេអត់លោកតាហ្នឹងលោកតាអាចារ្យឬក៏ជាលោកសង្ឃអូនអាហ្នឹងគឺគណៈកម្មការជាមួយព្រះសង្ឃចង់និយាយលោកតាអូនហ្នឹងជាតាជីឬក៏ជាលោកសង្ឃជាអើយជិតនេះអើយសកេតពីវត្តនេះសកេតវត្តលោកតាអូនហ្នឹងធ្លាប់ជាអតីតសកេតវត្តហ្នឹងបាទសកេតវត្តហ្នឹងជា20ឆ្នាំហើយដល់ពេលឥឡូវហ្នឹងគាត់លែងជាសក្កាយហើយមកសក្កាយថ្មីគេគាត់នឹងជាសក្កាយហ្នឹងប៉ុន្តែគណៈកម្មការថ្មីហ្នឹងគេកាន់ចាប់ផ្នែកជាធម្មឆ្នាំចាស់ធម្មឆ្នាំទេហើយសក្កាយគណៈកម្មការថ្មីហ្នឹងហើយអ្នកសុខទេអត់ទទួលស្គាល់ហើយលោកតាសក្កាយចាស់ហ្នឹងគឺអត់ទទួលស្គាល់ដែរហើយមេឃុំគេអ្នកលើកតាំងតែងខ្លួនឯងតាំងយកចឹងណាបងនៅភូមិអីវិញអូននៅភូមិស្វាយទីសុខមកកតាលខ្ញុំស្វាយប្រទៀលស្វាយអំពីស្វាយអំពីអត់ទៅខាងដើរចាឃុំអីគេឃុំនេះទៅឃុំស្វាយអំពីឃុំស្វាយអំពីស្រុកមុខពូខាងដើរចាហើយវត្តឈ្មោះអីវត្តវត្តទឹកឈ្មោះវត្តវិលោកមារាមហើយវត្តស្វាយអំពីចាហើយលោកតាអូនហ្នឹងលោកតាអូនបកើតឬក៏មិនមិនលោកតាបកើតទេបងខ្ញុំថាខ្ញុំពីដឹងក្តីមកវាធំដឹងក្តីគឺថាខ្ញុំធំហើយមិនថាយើងតូចទេគាត់ថាឃើញលោកតាហ្នឹងបកកាន់កាប់នៅហ្នឹងតាំងពីខ្ញុំចិត្តទៅចិត្តទៅនិយាយចឹងទៅណាថាខ្ញុំថា20ឆ្នាំជាងហើយហើយពហិយចាស់គាត់វាយចោលគាត់ធ្វើភារថ្មីបានមួយឆ្នាំពីរឆ្នាំហើយគាត់កោសាងបានពហិយមកប៉ុណ្ណាណៃហើយនិយាយទៅនិយាយរួមទៅបងលោកតាខ្ញុំហ្នឹងល្អទាំងអស់គាត់គាត់ថាគាត់ខុសគាត់ខ្លាំងហើយគាត់ថាគាត់ចាស់ហើយគាត់ឈឺឈើគាត់ថាទឹកជុំអីចឹងលោកគេគាត់ផងគេហៅទឹកជុំចឹងលោកតាខ្ញុំអត់បានទៅគាត់អត់ទៀតអញ្ចឹងដល់វាខកព្រឹងប៉ុណ្ណឹងគាត់ថាយើងយកសិទ្ធិមកដាក់វត្តខ្ញុំហ្នឹងអ្នកសុខមួយចំនួនធំគេអត់ទទួលស្គាល់ថាគេអត់ដឹងលឺទៀតទទួលស្គាល់ដឹងលឺតែប្រមាណអ្នកទេតែប្រមាណគ្រួសារទេហើយវិញចឹងវត្តវាពីថាចឹងបងចុះអូនឯងមិនក៏ដឹងរឿងវត្តច្រើនម៉េះយើងគាត់ពុតបរិស័ទហើយជាស្រីទៀតមានពាក់ព័ន្ធអីក្នុងវត្តហ្នឹងពួកខ្ញុំនៅវត្តអ៊ំខ្ញុំគណៈកម្មការចាស់
អូមានខ្សែឆ្លៃគណៈកម្មការអាចារ្យវត្តអើខ្ញុំក៏អ្នកពង្រលោកតាដែរហើយខ្ញុំចេះខ្ញុំក៏អត់ខ្សែវត្តដែរបងនឹងចិត្តវត្តទេហើយខ្ញុំដឹងថាលោកតាឆ្លោតលោកតានឹងជួយអ្នកសក់ណាអ្នកណាអត់អត់ម៉ែអត់អត់ពតអីគេទៅឲ្យផ្ដល់ឲ្យចឹងណាចាគាត់មិនមានពីសម្រាប់ធំសម្រាប់គម្រោងគម្រើដាក់គណៈកម្មការអ្នកសក់ដែរគាត់ឆ្លោតនិយាយរួមទៅព្រះចឹងចុះចុះឥឡូវបើគាត់ចាស់ហើយគាត់ឈឺមានជំងឺហើយមិនឲ្យអ្នកថ្មីគេឡើងកាន់កាប់វាមិនត្រូវរឿងអូនបើគាត់ចាស់គាត់មានអាពាធមានអីអញ្ចឹងទៀតមិនបានអាពាធបើតែគាត់មិនតាមអាពាធបានហួយទេបងអាពាធគាត់ឈឺគាត់ប៉ែអាពាធគាត់ឈឺចឹងចាស់យើងមិនចេះនិយាយទៀតហ្នឹងហើយបើគាត់ឈឺគួរគាត់គួរឲ្យគាត់សម្រាកណាអូនមិនបានបានយើងចង់ចុះគាត់ខ្លួនឯងហ្នឹងគាត់យកហុកតាបងតែចង់និយាយថាអញ្ចឹងគាត់រៀបរាប់រាយរាប់បញ្ហាហ្នឹងឲ្យអូនជួយតំណតំណមក ABC ដើម្បីរកមធ្យោបាយដោះស្រាយឬក៏យ៉ាងម៉េចវិញអត់ទេអត់ទេពូនអ្នកស្រុកទៀតណាស់អនិតលោកអ្នកស្រុកអនិតលោកហ្នឹងមានបានតិចនិយាយជាមួយគណៈកម្មការរអញ្ញាកដាសម្របសម្រួលឬក៏មិនឲ្យលោកមានចិត្តចង់ធ្វើសកម្មវត្តទៀតដែរអត់មុនពេលដែលយើងផ្សព្វផ្សាយបែបហ្នឹងណាអូនព្រោះជួនកាលលោកអត់មានបំណងអញ្ចឹងទេយ៉ាត់យើងតែឈឺឆ្អើខុសរឿងនាំបញ្ហាដល់ទាំងយើងហើយដល់ទាំងលោកទៀតអត់ទេលោកលោកតាគាត់និយាយដែរគាត់ថាចាស់ចាស់គាត់ថាកុំឲ្យនិយាយកុំឲ្យគាត់ហោកប៉ុន្តែអ្នកសោកមួយចំនួនគាត់គេអាណិតអាណិតថាលោកតាឬលោកតាសុខិ20ឆ្នាំហើយគេហើយលោកថ្មីទាំងមិននៅតាមចុកសានទេហើយឲ្យបានគាត់ចិត្តលើលោកតាមិនឲ្យទៅបច្ច័យចឹងណាបងគេមកគេស្គាល់ថាលោកតាចាស់ទេលោកតាមិនក៏ស្គាល់ដល់ទៅលោកថ្មីហ្នឹងមិនបានឲ្យលោកតាទៅទៅគេអ្នកឆ្ងាយមកគេឃើញលោកតាថ្មីហ្នឹងគឺទូគេស្គាល់លោកតាថ្មីអត់ទៅលោកតាចាស់ទៅដែរអញ្ចឹងគេអត់ទូគេអត់ស្គាល់លោកតាថ្មីគេស្គាល់លោកតាចាស់អញ្ចឹងបានលោកតាថ្មីហ្នឹងមិនឲ្យលោកតាចាំកណាហ្នឹងចាស់ទៅទេហើយគិតគិតទៅណាទៅណាមិនឲ្យទៅណាគេមិនឲ្យទៅបច្ច័យអញ្ចឹងណាបងខ្ញុំចង់ឲ្យតែមានសិទ្ធិដូចថាឲ្យច្បាស់គេមកមើលតែបងគាត់ឲ្យលោកតាទៅខ្ញុំទេខ្ញុំតែមកទេតែបងគាត់ឲ្យលោកតាខ្ញុំទៅបច្ច័យអីលោកគេកំអងហងចុះហេតុអីដែលទៅគិតវត្តតាំងពី20ឆ្នាំជាទៅហើយហេតុអីបានជាគេមិនទឹកមិនឲ្យទៅបច្ច័យទៅចង់បានតែសិទ្ធិឲ្យលោកតាខ្ញុំទៅបច្ច័យទៅបងប៉ុន្តែលោកអត់មានបានទៀមទាអីទេអញ្ចឹងណាអូនយើងអ្នកចេញមុខទៀមទាខ្លួនឯងវាពិបាកអញ្ចឹងព្រោះយើងមិនមែនជាសម័យខ្លួនតើតគាត់ជាសម័យខ្លួនណោះបើគាត់កើតទុកមិនសុខចិត្តអាហ្នឹងគាត់អាចប្តឹងទៅមន្ទីរធម្មការសាសនារបស់ស្រុកឬខេត្តហ្នឹងអាហ្នឹងបានគេមានមធ្យោបាយដោះស្រាយជូនបើសិនជាគាត់ពិតជារងការបំពានរងការអយុត្តិធម៌ដោយអូនលើកឡើងមកបើយើងគ្រាន់តែជាអ្នកឃើញអ្នកដឹងអ្នកឮហើយចេះតែទៅនិយាយផ្សព្វផ្សាយហើយទៀមទាទាំងសម័យខ្លួនអត់ទៀមទាអាហ្នឹងខុសរឿងយើងវិញហើយអាហ្នឹងយើងដូចយើងដើរចោលប្រកាន់គេអូនអាហ្នឹងដល់តែពេលគេសាកសួរនាំហៅទៅយើងអត់មានម្ដងម្នាងអត់មានអ្នកប្តឹងយើងតែចេញមុខប្តឹងជំនួសលោកមានរឿងខ្លួនឯងទៀតព្រោះតាមធម្មតាបើសិនជាគាត់រងបញ្ហាចឹងមែនគាត់មានសិទ្ធិក្នុងការប្តឹងទៅខាងមន្ទីរធម្មការសាសនាគេមានមន្ត្រីរបស់គេដោះស្រាយជូនសម្រាប់ខាងប្រសងខាងអីចឹងហ្នឹងអូនអត់មានថាមិនដោះស្រាយជូនទេតែអាស្រ័យលើគាត់ជាសម័យខ្លួនហ្នឹងគាត់មានចេតនាចង់រកដំណោះស្រាយទៅលើរឿងហ្នឹងដែរអត់អញ្ចឹងជាក់ស្ដែងសម្រាប់ប្អូនប្អូនគ្រាន់តែបើនិយាយឲ្យចំទៅអ្នកចិត្តខាងទេហើយយើងទៅឈឺឆ្អើរឿងរបស់លោកក្នុងវត្តទាំងលោកក្នុងវត្តហ្នឹងលោកអត់មានទៀមទាតម្រូវការអីទេអាហ្នឹងខុសយើងវិញអូនតែតែបងខ្ញុំសុំបងមិនចេះ
ឥឡូវគេប្រសាតែប៉ុន្តែគេដឹងរឿងប្រសងគេថាគឺតែនិយាយរឿងប្រសងអាហ្នឹងជាចែករឿងហ្នឹងរឿងរបស់យើងឧបមាថាយើងមិនសប្បាយចិត្តយើងមិនពេញចិត្តយើងមិនចង់ធ្វើបន់ជាមួយនឹងលោកមកថ្មីយើងមានសិទ្ធិមិនទៅវត្តនឹងស្រេចលើយើងចំណែកវត្តទុកឲ្យគណៈកម្មការអាចារ្យវត្តអធិការវត្តឬក៏សង្ឃាធិការវត្តឬក៏សម្ីខ្លួនជាលោកនឹងដែលថារងភាពមិនយុត្តិធម៌នឹងដាក់ពាក្យប្តឹងទៅមន្ទីរធម្មការព្រោះវាមិនមែនជារឿងរបស់យើងជាពុទ្ធបរិស័ទទេអូនរឿងយើងមិនសប្បាយចិត្តយើងមិនចូលចិត្តនឹងការធ្វើបន់ធ្វើទានជាមួយលោកណាយើងមានសិទ្ធិទៅឬក៏មិនទៅអាស្រ័យលើយើងទេកែងលោយើងជាអ្នកអាស្រ័យផលក្នុងវត្តនឹងដែររឿងផ្សេងទៀតហើយឧទាហរណ៍ថាបើសិនជាយើងមិនពេញចិត្តយើងធ្វើលិខិតស្នើសុំមួយជាលាយលក្ខអសររតំណាងមកឥឡូវអូននិយាយថាមានប្រជាពលរដ្ឋពុទ្ធបរិស័ទនឹងដែរមិនពេញចិត្តប្រមាណអ្នកប្រមាណអ្នកនឹងយើងធ្វើជាលិខិតស្នើសុំរអ្នកណាជាតំណាងម្នាក់និយាយអង្គហេតុមូលហេតុនៃសាច់រឿងដែលយើងមិនពេញចិត្តចុះហត្ថលេខាស្នាមមេដៃទាំងអស់នឹងបញ្ជូនទៅខាងគណៈកម្មការអាចារ្យវត្តឬក៏ទៅខាងមេភូមិដើម្បីឲ្យគេរកដំណោះស្រាយតើណែមិនមែនយើងមិនពេញចិត្តតែមាត់ដើរនិយាយពីមាត់មួយទៅមាត់មួយមាត់មួយទៅមាត់មួយអាហ្នឹងគេមានអត់មានអង្គហេតុក្នុងការដោះស្រាយបញ្ហាហ្នឹងឲ្យយើងទេហើយឧទាហរណ៍ថាឥឡូវយើងអាហ្នឹងបើសិនជាយើងចង់រកដំណោះស្រាយមែនប៉ុន្តែដូចនិយាយចឹងឧទាហរណ៍បងអ្នករងគ្រោះបងអត់ទៅប្តឹងហើយអូនអ្នកដឹងរឿងហើយសម័យខ្លួនអត់ចង់ប្តឹងយើងគ្រាន់តែដឹងរឿងចង់ទៅប្តឹងជំនួសក៏ប្តឹងអត់បានដែរអត់ទេសំមុននោះអីចាស់ចាស់ណាចាស់ចាស់មួយចំនួនសិលបាលបាថាអរបាកណាចង់ទៅប្តឹងថាខ្លួនអីមួយអីចឹងណាដូចថាលបាហ្នឹងគេបិទទឹកឲ្យលបាតែទៅផ្សាយនោះទៅធ្វើអីមួយផ្សេងធ្វើអីវិញអានោះទៅចាស់ចាស់ក៏ទួថាទៅប្តឹងបានអស់លបាថាអ្នកលើគាត់ក៏ថាទៅប្តឹងតែស្មាចុះបើគាត់សុំសក់ចឹងហើយអូនខំប្រឹងហួយគាត់ឲ្យក្តៅកាហាយទៅអីព្រោះចែព្រោះលើទៅលោកដូចផ្ដាច់អាពីតណ្ហាការដែលទៀមទាចង់បានហ្នឹងលោកអត់មានតម្រូវការទេដល់ចឹងយើងជាពុទ្ធបរិស័ទនេះជាអ្នកអុចទៅវិញនេះអុចអាលដោយការមិនពេញចិត្តអារម្មណ៍ឲ្យធ្វើឲ្យលោកនៅជាមួយគ្នាមិនសក់វិញហ៎គួរស្ដាប់ទៅលោកដូចជាអត់បញ្ហាចោតទេមកចោតយើងជាពុទ្ធបរិស័ទនេះទៅវិញនាំរឿងនាំរ៉ាវឲ្យគាត់វិញចេះតែនិយាយចុះពីមួយទៅមួយពួកបើស្ដាប់ទៅលោកដូចជាលោកផ្ដាច់ពីអាផ្លូវលោកនឹងបានហើយមិនបានចិត្តទៅរុញគាត់ឲ្យចង់មានរឿងអញ្ចឹងអូនអូនឯងចង់បានតែគាត់វាអត់ត្រូវការហ្នឹងផងបើគាត់ត្រូវការគាត់រកមធ្យោបាយទៅដោះស្រាយបានហើយមិនបានយើងជាពុទ្ធបរិស័ទសាច់ដតេជាអុចគាត់ចឹងទេបើគាត់ចង់មានសិទ្ធិគេមានគណៈកម្មការអាចារ្យវត្តគាត់ចេញមកតតល់បានតែយើងទៅចេះដឹងអីរឿងរបស់លោកនឹងវិញអូនគណៈកម្មការក្រោយនឹងគេធ្វើជាមួយលោកថ្មីអ្នកគណៈកម្មការក្រោយនឹងថាទេបើគណៈកម្មការនឹងដោះស្រាយមិនបានគេមានមន្ទីរធម្មការតាឥឡូវឲ្យតលោកចេញមកតដាក់ពាក្យប្តឹងគេដោះស្រាយឲ្យហើយអូនយើងគួរនៅឲ្យឆ្ងាយពីបញ្ហានឹងកុំនាំរឿងដល់លោកណាអូនចាខ្ញុំដឹងបងខ្ញុំអត់ចង់ឡើងទៅដល់ពេលបងស្ដាប់ទៅនឹងវាដូចជាពេកណាពេកហើយអូនអើយយើងវាទៅចេះដឹងរឿងផ្លូវលោកក្នុងនាមយើងជាស្រីទៀតណាមិនសូវល្អប្រហែលទេណាកម្មការកថាចែលោកតានឹងក៏មានពុទ្ធកាថាបើរាជប្រជាជនត្រូវខំខំទៅប៉ុន្តែបើនឹងលោកមកហៀងចិត្តពុកលោកនឹងចេញមកមកហូចដល់ពេលហៀងទៅអត់
ចុះឥឡូវបងសួរអូនឯងមួយទៀតតើប្រជាពលរដ្ឋប្រមាណអ្នកដែលប្អូននិយាយថាមិនពេញចិត្តនឹងនាយមានបានចេញជាលេខលាក់អសស្នើឲ្យអាជ្ញាធរជួយសម្រួលដោះស្រាយរឿងនឹងដែរអូនអាជ្ញាធរសុខខ្ញុំនឹងគឺនៅខាងនោះគេបងអូនមុននឹងនិយាយផ្សាយសលេងទូទាំងប្រទេសណាប្រយ័ត្នតែគេហៅទៅសួរនាំរកមុខចង្អុលអត់ឃើញហ៎ព្រោះយើងរឿងបងមិនយល់ពីអូនណានៅជានាមជាពុទ្ធបរិស័ទទេតែដល់ចេះដឹងរឿងលោកច្រើនពេកគេចូលលក្ខណៈលំនាំការសង្ស័យយើងទទួលផលប្រយោជន៍ស្អីពីក្នុងនឹងហើយឥឡូវយើងមិននិយាយរឿងលោកទេយើងនិយាយចោតដល់ខាងសមត្ថកិច្ចទៀតអូនឯងដែរទៅប៉ោះសមត្ថកិច្ចហើយនៅនិយាយរឿងនឹងចោតថាគេជាគ្នាមួយលោកនឹងហ៎អញ្ចឹងអត់ថាទេខ្ញុំថារឿងថាហើយហើយណាអូនថាមេភូមិខ្ញុំគេនៅខាងមិននិយាយមេភូមិទេចង់និយាយពីខាងឃុំសង្កាត់អីណាមានបានទៅជួបទៅប្រមាណរូបដែលពុតបរិស័ទមិនពេញចិត្តនឹងមានបានទៅដល់ហើយនៅទៅដល់ខុំស្វាយពពាលនឹងហើយនៅសាមញ្ញគេមកវសាហើយខាងស្រុកខេត្តខេត្តចឹងតែបែបគាត់ទៅស្ញាក់ជាតិមកវិញវាអត់លើវត្តវិញចុះលោកថាម៉េចដល់លោកដែលរងថាអយុត្តិធម៌គាត់អត់បានទទួលបច្ច័យនឹងនេះតែចឹងមើលដល់ពេលចឹងអាណិតបានហើយអូនអាណិតខ្លួនឯងវិញទៅណាបងគិតថាអញ្ចេះបើក្នុងនាមយើងជាពុទ្ធបរិស័ទដ៏ល្អអូនរឿងរបស់លោកទុកឲ្យលោកអ្នកដោះស្រាយព្រោះយើងអ្នកធ្វើបុណ្យទេយើងចង់ធ្វើបុណ្យមួយអ្នកណាក៏ធ្វើទៅអូម៉ាថាឥឡូវអណិតគាត់យើងអាសាធ្វើចង្ហាន់យកប្រគេនគាត់ឆាន់ទៅអាហ្នឹងបុណ្យរបស់យើងហើយព្រោះយើងធ្វើបុណ្យជាមួយនឹងគាត់អាហ្នឹងវានៅតែបានបុណ្យកុសលរបស់យើងទេតែរឿងផ្លូវដែលគាត់ចង់ទៅមិនអីមិនអាហ្នឹងផ្លូវរបស់លោកទុកឲ្យលោកអ្នកដោះស្រាយទៅកុំឲ្យរឿងតូចទៅជារឿងធំព្រោះលោកមិនចង់មានបញ្ហាដល់តែប្អូនចេះតែចង់ត្រួសត្រាយររឿងររាវដាក់លោកយើងនឹងឲ្យអ្នកណែនាំរឿងឲ្យលោកព្រោះលោកផ្ដាច់មិនចូលចិត្តពាក់ព័ន្ធហើយហើយបើគាត់ថាំងញោមញោមទៅប្តឹងក៏ប្តឹងទៅអាហ្នឹងលោកក៏អត់ត្រូវដែររឿងរបស់ខ្លួនឯងរុញគេឲ្យតងប់ជំនួសក៏មិនត្រូវអញ្ចឹងយើងខ្លួនយើងនឹងដូចបងនិយាយធ្វើខ្លួនជាពុទ្ធបរិស័ទឲ្យល្អទៅទុកឲ្យផ្លូវលោកលោកអ្នកដោះស្រាយព្រោះគេមានក្រសួងមាននទីរបស់គេណាអូនចាបងចាហ្នឹងហើយយកអញ្ចឹងល្អជាងហើយដល់អូនញ៉ែតញ៉ែតម៉ាត់ម៉ាត់ជំនួសលោកអញ្ចឹងកើតរឿងកើតរាវបបាក់ទៀតលោកដូចដាច់ធុដូចជាថាដាច់ពីផ្លូវលោកអស់អាពីអីអាការចង់បានចង់មានអីហ្នឹងព្រោះមិនដឹងយកបច្ច័យទៅណាលោកក៏ឈឺអីអញ្ចឹងទៅអញ្ចឹងធម្មតាបើលោកក៏ពៀតខាងរដ្ឋាភិបាលក៏គេមានកញ្ចប់ជួយទៅដល់លោកដែរប្រសង់ព្យាបាលខ្លួនដែរហើយយើងស្មាតតូនណាខ្ញុំមិនដឹងថាវាមិនអីមកទេដល់ស្ដាប់តែគាត់អញ្ចឹងហើយលោកមិនប្តឹងមិនអីឥឡូវប្រិមិត្តចាំជួយចូលរួមយោបល់មកព្រោះខ្ញុំក៏មិនដឹងថាវាយ៉ាងម៉េចយ៉ាងម៉ាដែរបើផាងប្អូនស្រីគាត់ថាអញ្ចឹងទៅវិញបាទណាបាទណីពីប្រិមិត្តតាម Telegram អូខេតោះតាមមើលខ្ញុំស្នាប់រឿងអញ្ចឹងយើងខ្លួនយើងនឹងដូចរឿងមនុស្សស្រីខោចូលក្នុងនោះមិញតាមមើលប្រហែលជាអាស្រ័យបានអរិញអាស្រ័យផលវិវត្តពីលោកនឹងខ្លះហើយបាទអញ្ចឹងបើអត់មានទេមិនអាចមានរឿងចង្កាត់ឡើងនេះគាត់ថាអញ្ចឹងចា៎ហើយនឹងមានប្រិមិត្តមួយទៀតក៏គាត់ចូលរួមដែរបងបើគាត់ថាអីនេះគាត់លែងបានផលប្រយោជន៍ពីវត្តចា៎អត់ស្មាតតណាបងអូនស្រីឬបងស្រីដែលទេចូលមកហ្នឹងគឺធ្វើឲ្យគេគិតទៅជាអញ្ចឹងបានសម័យតបរាក៏ឆ្ងល់ព្រោះយើងដឹងលឺរឿងហើយលោកអីច្រើនម៉េះចេញមុខត្រោះត្រាយដល់ស្រីរយុទ្ធធរឲ្យលោកនឹងសម្បើម្លេះដោយក្តីអាណិតដោយក្តីមេត្តាចុះលោកខ្លួនឯងនៅរងគ្រោះនឹងលោកមិនចង់រយុទ្ធធម៌ខ្លួនឯងផងនឹងចុះយើងក៏ប្រឹងប្រែងត្រួសត្រាយផ្លូវម្លេះ
ពួរតែការអាណិតពួរការស្រឡាញ់ទុកឲ្យលោកជាអ្នកដោះស្រាយទៅផ្លូវលោកណែដល់យើងចេញមុខប្រទេសផ្ដាសតពីតពីពេកនឹងរឿងដល់លោកទៀតពួកជួនកាលលោកគាត់អញ្ចឹងមែនមិនតែគាត់លះខ្លួនឯងចោលពីអានឹងអស់ហើយគាត់លែងត្រូវការអស់នឹងទៀតហើយអញ្ចឹងគាត់សុកចិត្តកវាត់ចោលទៅអស់ស្អីក៏ស្អីទៅព្រោះចាស់ហើយណាគាត់តែពីពធ្វរប្រសង